មេដឹកនាំ NATO ថាអ៊ុយក្រែននៅតែអាចឈ្នះសង្គ្រាមខណៈរុស្ស៊ីបង្កើនការវាយលុកខ្លាំងនៅភាគខាងកើតអគ្គលេខាធិការអង្គការយោធា NATO លោក Jens Stoltenberg បាននិយាយថាវាមិនទាន់យឺតពេលនោះទេដើម្បីឲ្យអ៊ុយក្រែនទទួលបានជ័យជំនះក្នុងសង្គ្រាមបើទោះជាអ៊ុយក្រែនកំពុងខ្វះសហភាពចំពោះការវាយលុកដ៏ខ្លាំងរបស់កងទ័ពរុស្ស៊ីក៏ដោយបើយោងតាមទីភ្នាក់ងារសារព័ត៌មាន AFP លោក Stoltenberg ធ្វើការកត់សម្គាល់ដូចនេះក្នុងសន្និសីទសារព័ត៌មានជាមួយប្រធានាធិបតីលោក Volodymyr Zelensky កាលពីថ្ងៃច័ន្ទទី29ខែមេសានេះឱកាសលោកបំពេញទស្សនកិច្ចជាថ្មីម្ដងទៀតទៅកាន់ទីក្រុងគីវនិងចាំពេលកងទ័ពរុស្ស៊ីអះអាងពីជ័យជំនះក្នុងការវាយដណ្ដើមបានភូមិជាច្រើននៅក្នុងតំបន់ Donbas ភាគខាងកើតនៃប្រទេសអ៊ុយក្រែនក្នុងសន្និសីទសារព័ត៌មានជាមួយលោក Zelensky លោក Stoltenberg ថ្លែងថាអ៊ុយក្រែនបានកំពុងប្រឈមនឹងការខ្វះគ្រាប់កាំភ្លើងអស់រយៈពេលជាច្រើនខែមកហើយដោយត្រូវបង្ខំចិត្តប្រើប្រាស់យ៉ាងសន្សំសន្ចៃប៉ុន្តែវាមិនទាន់យឺតពេលពេកនោះទេដើម្បីឲ្យអ៊ុយក្រែនទទួលបានជ័យជំនះលោក Stoltenberg បន្ថែមថាការពន្យារពេលនៃការផ្គត់ផ្គង់អាវុធរបស់លោកខាងលិចជាពិសេសពីសហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនបានបង្កជាផលវិបាកយ៉ាងធ្ងន់ធ្ងរចំពោះកងទ័ពអ៊ុយក្រែនតែទោះជាបែបនេះក្តីប្រមុខ NATO នៅតែទទូចថាការបន្ថែមអាវុធរបស់លោកខាងលិចកំពុងស្ថិតនៅតាមផ្លូវបញ្ជូនទៅអ៊ុយក្រែនប្រទេសអ៊ុយក្រែនពឹងផ្អែកយ៉ាងខ្លាំងទៅលើជំនួយយោធាពីលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកដើម្បីអាចទប់ទល់នឹងការវាយលុករបស់កងទ័ពរុស្ស៊ីរុស្ស៊ីមានផែនការវាយយកឱ្យបាននៅតំបន់ Donbas ពីអ៊ុយក្រែននៅអំឡុងខែមិថុនាហើយយ៉ាងហោចណាស់វាយយកឱ្យបានខេត្ត Donetsk តំបន់ Donbas ស្ថិតនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនដែលមានផ្ទៃដីជាង 53,000 គីឡូម៉ែត្រក្រឡា Donbas មានខេត្ត Donetsk និង Luhan តាមទីភ្នាក់ងារសារព័ត៌មាន AFP កងទ័ពអ៊ុយក្រែនកំពុងប្រយុទ្ធទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីដែលមានចំនួនដ៏ច្រើនទ័ពអ៊ុយក្រែនកំពុងដកថយចេញពីទីតាំងនានានៅក្នុងផ្នែកខ្លះក្នុងខេត្ត Donetsk ខណៈកងទ័ពរុស្ស៊ីវាយលុកកាន់តែខ្លាំងនេះបើតាមលោកឧត្តមស្នងអ៊ុយក្រែនលោក Oleksandr Seskis ជាអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនដែលបានថ្លែងកាលពីថ្ងៃអាទិត្យទី28មេសាលោកឧត្តមស្នងបាននិយាយទៀតថាកងទ័ពអ៊ុយក្រែនមួយចំនួនបានដកត្រឡប់ចេញពីភូមិមួយនៅក្នុងខេត្ត Donetsk ជាកន្លែងដែលរុស្ស៊ីបានដាក់ពង្រាយកងទ័ពដ៏ច្រើនសម្បើមវាយលុកលើភូមិទាំងនោះលោកឧត្តមស្នងបានសរសេរសាររបស់លោកតាម Telegram ថាស្ថានភាពនៅឯសមរភូមិមានសភាពអាក្រក់បំផុតតំបន់ដែលពិបាកបំផុតគឺតំបន់ដែលរុស្ស៊ីត្រួតត្រានៅភាគខាងលិចភូមិ Marinka និងក្រុង Avdiivka ស្ថិតក្នុងខេត្ត Donetsk ដែលជាទីក្រុងយុទ្ធសាស្ត្រដ៏សំខាន់ដែលត្រូវបានកាន់កាប់ដោយកងទ័ពរុស្ស៊ីកាលពីខែកុម្ភៈកងទ័ពអ៊ុយក្រែនប្រឈមនឹងស្ថានភាពដ៏អាក្រក់បំផុតនៅផ្នែកខាងកើតប្រទេសខណៈដែលរងចាំការផ្ដល់អាវុធរបស់សហរដ្ឋអាមេរិកបន្ទាប់ពីទទួលបានការអនុម័តដោយសភាសហរដ្ឋអាមេរិកនៅកញ្ចប់ចំនួន761,000,000 ដុល្លារសម្រាប់អ៊ុយក្រែនកាលពីថ្ងៃទី20ខែមេសាក្នុងសន្និសីទសារព័ត៌មានជាមួយលោក Jens Stoltenberg ប្រធានាធិបតីអ៊ុយក្រែនលោក Zelensky ក៏បានទទូចដល់សម្ព័ន្ធមិត្តឲ្យបញ្ជូនប្រព័ន្ធកាំជ្រួចការពារដែនអាកាសកាន់តែច្រើនឡើងថែមទៀតឲ្យបានកាន់តែឆាប់ទៅតាមលទ្ធភាពដែលអាចធ្វើបានដែលលោកថាអ៊ុយក្រែនកំពុងរងការវាយប្រហារយ៉ាងខ្លាំងពីសំណាក់រុស្ស៊ីដែលបាញ់មីស៊ីលស្រោចវាយប្រហារទៅលើទីតាំងសំខាន់ៗរបស់អ៊ុយក្រែនសមរភូមិមុខនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែននៅក្នុងតំបន់មានការវាយប្រយុទ្ធគ្នាយ៉ាងសាហាវក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះនៅពេលដែលកងទ័ពរុស្ស៊ីស្វាហ្វាយបង្កើនការត្រួតត្រាសមរភូមិមុខប្រវែងជាង1000គីឡូម៉ែត្រអគ្គលេខាអង្គការ NATO លោក Jens Stoltenberg បានថ្លែងទទួលស្គាល់ថាប្រទេសលោកខាងលិចពិតជាមិនបានធ្វើដោយតាមការសន្យាក្នុងការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនគណៈការសន្យារបស់សហរដ្ឋអាមេរិកបាននិយាយថានឹងជួយបំពេញការខ្វះខាតអ៊ុយក្រែនត្រូវការរយៈពេលដល់ទៅ6ខែទើបមានការអនុម័តផ្ដល់ជំនួយនេះ
ចំនួន761,000,000 ដុល្លារនៃជំនួយយោធារបស់សហរដ្ឋអាមេរិកចំពោះអ៊ុយក្រែនបើទោះបីជាសហភាពប្រទេសមហាអំណាចនេះបានអនុម័តឲ្យក៏ដោយតែធ្វើឲ្យអ៊ុយក្រែនខកខានខ្លាំងក្នុងការវាយទប់ស្កាត់ការវាយលុករបស់កងទ័ពរុស្ស៊ីនិងធ្វើឲ្យស្ថានភាពសឹកនៅលើសមរភូមិមានការប្រែប្រួលជាខ្លាំងហើយទ័ពរុស្ស៊ីកំពុងមានប្រៀបជាងកងទ័ពអ៊ុយក្រែនតែអគ្គលេខាអង្គការ NATO នៅតែជឿជាក់ថាអ៊ុយក្រែននឹងវាយលុកវិញហើយអាចនឹងសង្គ្រាមទៀតផងឲ្យតែសពីវុធនិងគ្រប់កាំភ្លើងបានមកដល់ដៃកងទ័ពអ៊ុយក្រែនមានចំនួនគ្រប់គ្រាន់ដើម្បីប្រយុទ្ធនេះខ្ញុំឃីវសុភា The Cambodia Daily Australia